ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺនាងខ្ញុំធ្វើភេសជ្ជៈមួយមុខដែលមានឈ្មោះថាទឹកប្រទាលកន្ទុយក្រពើចាមិនមែនជាកន្ទុយក្រពើមកធ្វើណាបងប្អូននិយាយលេងទេចាបងប្អូនឃើញហើយនោះគឺជាប្រទាលកន្ទុយក្រពើក្រូចឆ្មាស្ករសហើយនិងស្លឹកតើយចាហើយនិងទឹកចំនួន1លីត្រហើយបន្លែមិនមែនបន្លែបងប្អូនហើយប្រទាលកន្ទុយក្រពើអីហ្នឹងគឺខ្ញុំបានលាងសម្អាតសម្រស់វាស្អាតហើយរួចហើយខ្ញុំចាប់ផ្ដើមចិតសំបកវាមួយចំហៀងមួយចំហៀងចឹងសិនណាបងប្អូនចាកបិតមុខ2យើងគឺចិតលឿនចិត្តលឿនមែនតេនកបិតមុខ2ហើយបន្តមកទៀតគឺយើងចាប់ផ្ដើមអង្គន់ចាអង្គន់លើសាច់ប្រទាលកន្ទុយក្រពើហ្នឹងកុំឲ្យដល់ដាច់សំបកពេកបងប្អូនចាហើយយើងចាប់ផ្ដើមយកស្លាបព្រាយើងមកកោសវាចេញចាស្រួលទេបងប្អូនរបៀបអញ្ចឹងគឺថាស្រួលហើយបងប្អូនអាចចិតសំបកវាទាំងអស់សិនក៏បានដែរប៉ុន្តែខ្ញុំធ្វើរបៀបនេះគឺស្រួលមែនតេនហើយយើងអាចកិនក៏បានចិញ្ច្រាំក៏បានណាបងប្អូនតែខ្ញុំដាក់រៀងឲ្យឃើញដំដំហើយបន្តមកទៀតគឺខ្ញុំចាប់ផ្ដើមកាត់ក្រូចឆ្មា2ផ្លែហ្នឹងហើយច្បាច់យកតែទឹកទេចាបន្តមកទៀតគឺយើងចាប់ផ្ដើមដាក់លាងសម្អាតប្រទាលកន្ទុយក្រពើយើងបងប្អូនចាប្រទាលកន្ទុយក្រពើហ្នឹងផងដែរគឺយើងចិតឲ្យអស់អាពោះខៀវបងប្អូននិយាយរួមទៅនេះបងប្អូនអាចឃើញមើលគឺយើងឲ្យខ្ញុំលាងសម្អាតហ្នឹងគឺឡើងច្រាំទឹកបងប្អូនឲ្យជ្រះរំអិលហើយនឹងជួបប្រទាលកន្ទុយក្រពើហ្នឹងណាដើម្បីពេលយើងធ្វើភេសជ្ជៈទៅគឺថាឆ្ងាញ់ញ៉ាំមានជាតិជោមានជាតិល្វីងអីទាំងអស់ហ្មងបងប្អូនចាហើយគឺខ្ញុំលាងសម្អាតច្រាំទឹកដែរបងប្អូនគឺឃើញនេះគឺអស់រំអិលវាហើយហើយបន្តមកទៀតគ្រឿងក្រៅរបស់យើងក៏បានរៀបចំហើយដែរខ្ញុំក៏ចាប់ផ្ដើមដាក់ឆ្នាំងហើយចាក់ទឹកចំនួន1លីត្រចូលហើយស្លឹកតើយហ្នឹងគឺខ្ញុំដាក់ចំនួន6ស្លឹកបងប្អូននិយាយរួមទៅយើងដាក់ទៅតាមចំណង់ចំណូលចិត្តចឹងណាចង់ឈ្ងុយខ្លាំងដាក់ខ្លាំងចង់ឈ្ងុយតិចដាក់តិចចឹងទៅចាហើយបន្តពីទឹកពុះខ្ញុំក៏ដាក់ចាក់ប្រទេសកន្ទុយក្រពើចូលហើយឥឡូវនេះទឹកពុះទៀតហើយខ្ញុំក៏ចាក់ស្ករសហើយស្ករសនោះផងដែរគឺមានលាយអំបិលមួយចុងស្លាបព្រានឹងស្រាច់បងប្អូនខ្ញុំភ្លេចប្រាប់ហើយស្ករសហ្នឹងគឺខ្ញុំប្រើចំនួន100ក្រាមចាហើយឥឡូវគឺក្រូចឆ្មាហ្នឹងគឺខ្ញុំចាក់ចូលបងប្អូនអាចមិនដាក់ក្រូចឆ្មាក៏បានដែរតែខ្ញុំជួយចិត្តរៀងផ្អែមឡែមឡែមហើយជូរអញ្ចឹងណាចាអញ្ចឹងហើយទៅដាក់ខ្ញុំដាក់ក្រូចឆ្មាហើយឥឡូវនេះគឺយើងឆ្អិនហើយងាយងាយស្រួលស្រួលមែនតើបងប្អូនគឺថាញ៉ាំល្អដល់សុខភាពអញ្ចឹងណាហើយស្ករយើងកុំឲ្យប្រើច្រើនពេកយើងប្រើបានល្មមឡោមឡោមឡែមឡែមអញ្ចឹងទៅណាចាហើយភេសជ្ជៈនេះផងដែរគឺងាយស្រួលធ្វើហើយល្អដល់សុខភាពហើយគឺយើងអាចញ៉ាំទាំងក្តៅក៏បានដាក់ក្លាសេក្នុងទូទឹកកកក៏បានអញ្ចឹងណាបងប្អូនចាអរគុណច្រើនបងប្អូនសម្រាប់ការទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់ជម្រាបលាបាយបាយ